បាទជំរាបរលឹកបងប្អូនថ្ងៃនេះមកចែកម្លែកពីរបៀបព្រៀបក្រវ៉ាត់ប៊ីស្តុងបងប្អូនណាបាទម៉ូតូ today បាទអញ្ចឹងមុននឹងយើងរៀបបានស្អាតរៀបឲ្យបានល្អគឺត្រូវតែឈូសរងចាស់ចាស់ជើងសមីចោលបងប្អូនណាបាទនេះឈូសយើងបងប្អូនយកមានប៉ែលមកឈូសជាប់ឬក៏យើងយកផ្លែរណាកាត់ឆាបវាមកធ្វើដេកឆាបដេកឈូសបានណាបងប្អូនណាបាទដើម្បីឈូសស្អាតគឺយើងឈូសអញ្ចឹងហើយបងប្អូនយករងដែលវានៅជាប់ជើងសមីហ្នឹងដើម្បីកុំឲ្យពេលយើងដាក់បញ្ចូលទៅវាលិចបងប្អូនណាបាទនេះយើងឈូសហើយយើងមានក្រដាសខាត់បងប្អូនលេខ320ហ្នឹងយកមកដុសវាយកកតិចបាទក្រដាសខាត់មកបោសយកកតិចរងដែលនៅជាប់ជើងសមីបងប្អូនណាបាទបោសហើយយើងខាត់វាយើងដើម្បីឲ្យអស់ស្មើល្អបងប្អូនកាលណាបងប្អូនអត់ឈូសទេវានៅសល់កពីកពកតិចតួចបាទយើងជូតវាមើលទៅថាវានៅឬក៏អត់អញ្ចឹងយើងអាចខាត់វាបន្ថែមទៀតបងប្អូនបាទមិនថាខាងជើងសមីខាងលើខាងក្រោមបាទយើងដុសវាស្អាតបងប្អូនណាបាទ clean វាស្អាតយើងយករងនឹងឲ្យស្អាតចេញមកបងប្អូនណាហើយដុសដោយប្រុងប្រយ័ត្នមើលទៅអស់ហើយបាទយើងចាប់ផ្ដើមយកមកលាងវាសម្អាតបាទក៏លាងសម្អាតកតិចដីកតិចរងនឹងឲ្យវាស្អាតណាបងប្អូនណាចឹងបងប្អូនទាំងថ្មីបងប្អូនតម្រៀនអីមើលវីដេអូបាទរៀបម៉ូតូប្រភេទអូតូ today បាទម៉ាស៊ីនដែលចាស់ខ្សោយជិះចេះរលត់អីបងប្អូនមើលរបៀបនេះទៅបងប្អូនណាបាទដូរស្ទង់ចេញបងប្អូនកាលណាម៉ូតូប្រភេទ today កាលណាវាចាស់សោយកុំប្រឆុងហើយគឺពិបាកជិះណាបងប្អូនជិះរលត់តាមផ្លូវអញ្ចឹងយើងត្រូវតែដោះដូរប៊ីស្តុងសីសប៉ាប់ឡើងវិញបងប្អូនណាបាទនឹងទៅស្រួលជិះបាទប្រភេទtoday បើដឹងវាធ្វើទៅស្រួលទេបងប្អូនបាទធ្វើហើយគឺស្រួលជិះឡើងវិញហើយតែយើងអត់ដឹងទេគឺពិបាកណាស់ជិះរលត់ចេះតែដូរទៅប៊ូស៊ីដូរលាងបេនហ្នឹងគឺអត់ស្រួលទេបងប្អូនអញ្ចឹងបងប្អូនមើលពីរបៀបធ្វើម៉ូតូប្រភេទ Today Auto នេះទៅបងប្អូនណាបាទអញ្ចឹងយើងលាងសម្អាតយើងហើយលាងជាមួយសាំងហើយមិនទាន់នេះទេគឺត្រូវតែបាញ់ខ្យល់បន្ថែមទៀតដើម្បីសម្អាតបាទបងប្អូនត្រូវតែមានជាងគឺត្រូវតែមានខ្យល់បាទបាញ់ហ្នឹងគឺសម្អាតនឹងស្អាតបានល្អជាងយើងលាងសាំងទៀតបងប្អូនណាអានេះចុងក្រោយបាទអានេះក្រវ៉ាត់ប៊ីស្តុងបងប្អូនអាក់ជាមួយនឹងនេះ Freya បាទ Freya ប៊ីស្តុងបាទបងប្អូនអញ្ចឹងយើងចាប់ដើមរៀបក្រវ៉ាត់ចូលយើងដាក់Freya ខាងនិយាយទៅខាងបងប្អូនដាក់ទៅក្បាលទៅលើទៅកុំដាក់ខាងធ្វើឲ្យមិនឲ្យ Freya ហ្នឹងនៅខាងលកាមដើម្បីកុំឲ្យពិបាកដាក់បញ្ចូលប៊ីស្តុងនៅពេលរៀបតម្លើងគឺវាធ្វើឲ្យយើងទើសកន្លែងលកាមអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងយើងដាក់មកព្រះខាងលកាមទៅវាពេលយើងរុញទៅវាអត់ពិបាកដាក់ព្រះលើកចុងក្រោយគេទេបាទមានព្រះ2អញ្ចឹងបាទក្រវ៉ាត់នេះបងប្អូនមាន5បងប្អូនណាសណាញ់គឺទាំងសណាញ់អញ្ចឹងយើងគួរយើងដាក់នេះបាទមុខក្រវ៉ាត់សណាញ់ហ្នឹងឲ្យវាបានត្រឹមត្រូវកុំឲ្យកងលើគ្នាបងណាទាញវាអញ្ចឹងបងណាទាញឲ្យវាបុកគ្នារុញបុកគ្នាទៅដើម្បីកុំឲ្យកងកណាកងគឺដាក់ទៅខូចក្រវ៉ាត់ហើយបងប្អូនគៀបកណារុញពីស្ទង់ចូលគឺគៀបខូចក្រវ៉ាត់ហ្នឹងបងណាបាទនេះសំខាន់តិចតិចបងប្អូនត្រូវតែយល់បានអញ្ចឹងយើងដាក់ក្រវ៉ាត់អាស្ដើងសម្បត្តិប្រេង2ស្លឹកទៀតបាទអមជាមួយនឹងក្រស្រណាញ់វាសំណាញ់ក្រវ៉ាត់ណាបងណាបាទយើងដាក់ដោយប្រុងប្រយ័ត្នដាក់ដោយធ្នមបាទមើលវាឲ្យបានចូលត្រឹមត្រូវបាទមុខក្រវ៉ាត់ហ្នឹងគឺបានឲ្យត្រឹមត្រូវហ្នឹងហើយរៀបចំវាចូលមកបាទតែបងប្អូនសំខាន់ណាគឺពីស្ទង់ត្រូវរៀបឲ្យបានទៅតាមបច្ចេកទេសបងប្អូនណាបាទកាលណាបងប្អូនរៀបអត់ត្រូវទេវាហុយបាទប្រើបន្តិចហុយបាទក្រវ៉ាត់វាមាន3បងប្អូននេះក្រវ៉ាត់ប្រេងមួយទៀតបាទអញ្ចឹងយើងដាក់ក្រវ៉ាត់ហ្នឹងគឺត្រូវដាក់អក្សរមកខាងលើបងប្អូនដោយសារក្រវ៉ាត់វាមានទម្រង់ខុសគ្នាមិនជាអាចដាក់ អក្សរទៅខាងក្រោមបានទេបងប្អូនណាបាទអញ្ចឹងបងប្អូនធ្លាប់នេះគឺមើលនឹងភ្នែកដឹងទេក្រវ៉ាត់គឺកាលណាបងប្អូនដាក់ទៅក្រោមគឺខុសស្តង់ដារបច្ចេកទេសបងប្អូនណាបាទអញ្ចឹងយើងដាក់មកលើមកបាទអក្សរគឺមកលើទាំងអស់បងប្អូនណាបាទហ្នឹងហើយអញ្ចឹងយើងដាក់ហើយរៀបចំហើយក្រវ៉ាត់ចូលហើយអស់យើងត្រូវតែរៀបមុខក្រវ៉ាត់បាទមុខក្រវ៉ាត់មានមក3 180បាទដឺក្រេពីគ្នាអញ្ចឹងបងណាអញ្ចឹងយើងដាក់មុំដូចមុំចក្រានហ្នឹងបងបាទបាទក្រវ៉ាត់ទី1ទី2ទី3បាទអញ្ចឹងយើងដាក់មកហ្នឹងហើយរៀបឲ្យយ៉ាងទៅបងប្អូនដាក់អញ្ចឹងបងប្អូនដាក់ទៅវាអត់ងាយដើរមកជុំគ្នាបងប្អូនអញ្ចឹងអាក្រវ៉ាត់ទី4មកត្រូវជាមួយនឹងក្រវ៉ាត់ទី1វិញបានឲ្យស្របគ្នាបានហ្នឹងបាទក្រវ៉ាត់វាមាន4បាទអញ្ចឹងបងរៀបអញ្ចឹងមកពវល់វាដាក់មកបាទពវល់ឲ្យក្រវ៉ាត់មុខក្រវ៉ាត់ឲ្យចំតែខ្ញុំគូសមិញហ្នឹងបងណា3មុំហ្នឹងបាទដាក់មកបាទហ្នឹងហើយរៀបចឹងបងណាមានក្រវ៉ាត់មាន3បាទអញ្ចឹងបងប្អូនដាក់ក្រវ៉ាត់ឲ្យបានត្រឹមត្រូវអញ្ចឹងគឺល្អណាស់បងណាតាបងប្អូនដាក់ក្រវ៉ាត់អត់ត្រឹមត្រូវទេវាធ្វើឲ្យឆាប់ឡើងប្រេងម៉ាស៊ីនបាទក្រវ៉ាត់កាលណាវាមុខត្រូវស្របគ្នាវាធ្វើឲ្យប្រេងមកឡើងមកលើហើយក្រុមប្រចុងក៏រៀងខ្សោយបងណាបាទអញ្ចឹងគឺដាក់មុំមុខនឹងឲ្យវាដូចមុំចក្រានអញ្ចឹងបងណាបាទចឹងរៀបចំយ៉ាងហើយយើងត្រូវតែលាបប្រេងបងណាប្រេងម៉ាស៊ីនថ្មីបាទលាបនៅលើពីស្តុងអាក់បាទគេលាបយេដើម្បីឲ្យពេលបច្ចេកម៉ាស៊ីនទៅបងប្អូនណាកាលណាដំបូងយើងតម្លើងទៅយើងអត់ទាន់មានប្រេងមិនទាន់បូមឡើងឬក៏យើងមិនទាន់ធាក់អីវាប្រេងបូមឡើងគឺវាធ្វើឲ្យកកិតដាច់ដោយសារតែបើយើងអត់លាបប្រេងម៉ាស៊ីនទេបងណាយើងលាបប្រេងម៉ាស៊ីនឲ្យសប់មកទាំងក្រវ៉ាត់ទាំងសាមីណាបងណាលាបសាមីវានឹងឲ្យសប់មកបាទហើយយើងដាក់ប៊ីស្តុងចូលបាទហ្នឹងហើយដាក់យកមកបាទខាងកពកប៊ីស្តុងកផតវាមានផតធំខាងប្រេងសម្រាប់ប្រេងណាបងប្អូនណាបាទអញ្ចឹងហើយយើងដាក់មកយ៉ាងមកឃើញខាងហ្វ្រាដែលដាក់មុនគេនេះនៅខាងក្រវ៉ាត់ណាបងប្អូនណាហ្នឹងហើយដាក់អញ្ចឹងមកនៅខាងលកាមសុំទោសបាទច្រឡំខាងក្រវ៉ាត់បាទយើងដាក់រៀបរាប់ហើយចូលអស់ហើយមិញឥឡូវយើងចាប់ដើមរៀបសប៉ាប់ម្ដងបងណានេះសប៉ាប់គឺយើងកលបងណារបៀបរៀបសប៉ាប់ងាយងាយបងរៀបគ្រាន់តែមានតែទីពូស៊ីមួយកណាត់មួយបងនេះរសើវាមានខាងញឹកខាងអំពើអញ្ចឹងយើងដាក់អារសើខាងញឹកទៅក្រោមបងប្អូនណាអញ្ចឹងរៀបកញ្ចក់វាចូលមកបាទអានេះកញ្ចក់ចូលក្នុងចានកញ្ចក់មកបងប្អូនរបៀបដាក់ងាយងាយបងប្អូនមើលវីដេអូនេះហើយបងប្អូនរបៀបដាក់សប៉ាប់ងាយងាយមិនបាច់ប្រើឧបករណ៍ពិសេសទិញអស់លុយទេបងមានតែទីបូស៊ីមួយហើយកណាត់មួយគឺដាក់លឿនរហ័សហើយបាទនេះដាក់ចូលហើយបងប្អូនចាំមើលពីដាក់ពីរបៀបខ្ញុំដាក់កញ្ចក់សប៉ាប់ងាយងាយហើយស្រួលហើយលឿនបងប្អូនណាតែសំខាន់ដូចនិយាយមានកលនេះបាទអានេះមានទីបូស៊ីនេះមួយហើយនឹងរុញទៅហើយនឹងកណាត់បងប្អូនណាកណាត់យើងដាក់វាអញ្ចឹងហើយយើងទាញមកបាទនេះយើងរុញយកបាទរុញតែមកប៉ុកចង្កាពីរប៉ុកទៅនេះមកប៉ុកគឺអូខេបាទនេះកញ្ចក់គឺចូលក្នុងសប៉ាប់បាទជើងសប៉ាប់ហើយរុញមួយទៀតហើយប៉ក់អត់ជាប់ប៉ក់ពីរដងគឺជាប់បាទនេះឃើញចាត់បាទអញ្ចឹងយើងប្រកាសថាវាជាប់យើងគោះវាមើលបងណាបាទឬក៏បវលមើលខណៈអត់ជាប់ទេវារបូតខ្ជាក់កញ្ចក់ចេញតែនេះវាចូលល្អអញ្ចឹងបាទគោះតិចតិចថ្នមបងខណៈគោះអត់ស្រួលគឺវាចបាទណាបាទនេះអ្នកដាក់ឲ្យមើលមុខបងប្អូនពាក់ម៉ាស់ទៀតបាទម៉ាស់ខ្មៅទៀតអាវខ្មៅទៀតឥឡូវដោះម៉ាស់ចេញឲ្យមើលមុខទីមើលអីនេះស្គាល់មុខនេះបាទអ្នកដំឡើងម៉ូតូប្រភេទបាទអញ្ចឹងមុននឹងយើងដាក់ហើយនឹងយើងត្រូវពិនិត្យមើលថាតើវាជ្រាបប្រេងឬជ្រាបខ្យល់អត់បានអញ្ចឹងយើងត្រូវតែចាក់សាំងពិនិត្យមើលបានបើអត់ហូរទេបានន័យថាអត់ជាទេបានថាចិត្តល្អសប៉ាប់ចិត្តល្អណាបងប្អូនណាបាទកាលណាបងប្អូនសីអត់ចិត្តទេគឺធ្វើឲ្យ Pression ខ្សោយបាទនេះគឺអត់ចេញទេបងឃើញស្អាតអញ្ចឹងបានន័យថា OK យើងរៀបរយដោយបានត្រឹមត្រូវណាបងប្អូនណាបាទអញ្ចឹងយើងហើយហើយយើងចាប់ទៅចូលនៅក្នុងនៅម៉ាស៊ីនបងប្អូននេះបាទយើងចាប់រៀបចូលម៉ាស៊ីនបាទអានេះធ្វើតែមួយកណាត់មុខទេ today បងប្អូនណាបាទអញ្ចឹងយើងសំខាន់យើងកន្លែងតំណកាទៀនយើងត្រូវតែលាបកាវបងប្អូនណាបាទមុនដាក់រងដោយសារកន្លែងកាទៀមគុំគ្នាហ្នឹងវាមានធ្នេអញ្ចឹងយើងបើយើងអត់ដាក់ទេវាអាចនឹងលិចប្រេងជ្រាបបាទអញ្ចឹងដាក់អាគោលវាបងប្អូនអាគោលមាន2បងប្អូនសំខាន់ណាស់បងប្អូនអាគោលនោះជាងបងប្អូនខ្លះគឺអត់យល់ពីអាគោលហ្នឹងបាទអាគោលហ្នឹងទៅដាក់ដើម្បីលំនឹងសមីដើម្បីឲ្យវាចំកដាលល្អកុំឲ្យវាដាក់ទៅវាវាចវាវចទៅវាធ្វើឲ្យវាស្តុងស៊ីមួយជាងបងប្អូនណាសំខាន់គឺឡតនឹងបានអាគោលគេហៅខ្លះហៅអាគោលហៅថាឡតជើងសមីបាទហ្នឹងហើយត្រូវតែមានបងប្អូនណាបើអត់បានទេអញ្ចឹងបងប្អូនប្រយ័ត្នបាទសមីមានឡត2ក្បាលកន្លះក៏មានឡត2ដែរបងប្អូនណាបាទអញ្ចឹងត្រូវប្រុងប្រយ័ត្នបងប្អូនបាទដាក់ចូលបងប្អូនបាទអានេះរបៀបមិញដាក់ប៊ីស្តុងមិញគ្រាន់តែដាក់តែក្រវ៉ាត់ចូលគឺប្រើតែកញ្ចក់ដៃទេបងប្អូនមិនបាច់ចាំរៀននេះរុញចូលភ្លិចមកប្រើសំខាន់គឺកញ្ចក់ដៃបងប្អូននឹងមានបានអញ្ចឹងយើងដាក់ frein ចូលដាក់ហើយគឺដាក់ frein រុញកណាត់ដើម្បីដាក់ frein យើងត្រូវតែញុកកណាត់ការពារបងប្អូនកណាត់របូតឲ្យចូលក្នុងម៉ាស៊ីនធ្វើឲ្យរើម៉ាស៊ីនបងប្អូនយើងត្រូវបាំងវាអញ្ចឹងបងប្អូនណាបាទយកកណាត់មកបាំងវាឲ្យស្អាតការពារបើផលយើងដាក់អត់ចូលវាផ្្លាត់អីវាអាចជ្រុះមកខាងក្រៅណាបងប្អូនបើសិនជាបងប្អូនអត់ដាក់យ៉ាងទេក៏ជ្រុះចូលក្នុងម៉ាស៊ីនត្រូវរើម៉ាស៊ីនទេបងបាទអញ្ចឹងយើងដាក់ចូលហើយនេះផ្លុចហើយយើងត្រូវពវល់វាមើលតើឲ្យប្រកាសថា frein ហ្នឹងបានចូលត្រឹមត្រូវអត់ហ្នឹងហើយបាទដល់អញ្ចឹងទៅយើងបានយើងរុញបញ្ចូលបាទនេះបាទរបៀបធ្វើដាក់ស្តុងងាយងាយណាបងណាបាទបងប្អូនណាអត់ដែលធ្វើប្រភេទអូតូអីបាទមកមើលវីដេអូនេះបងវាដាក់ងាយងាយស្រួលស្រួលបាទគោះតដៃយើងចូលភ្លុចបាទចឹងអរគុណបងប្អូនដែលមិនទាន់បាន Subscribe Channel អែសុខាជួយ Subscribe អ្នកមួយដែរបងប្អូនណាខ្ញុំនឹងមានវីដេអូចែករំលែកថ្មីថ្មីតទៀតណាបងប្អូនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទបងប្អូនណាចឹងបាទយើងដាក់ស្នួលកាមបាទដាក់ស្នួលកាមហើយយើងត្រូវដាក់រងហ្នឹងគឺបាញ់ថ្នាំបងប្អូនណាបាញ់ថ្នាំប្រភេទកម្ដៅបាទរងហ្នឹងគឺយកមកខាត់វាស្អាតមកបាទអត់បាច់ដូរទេបងប្អូនរងដែកប្រភេទ Today គឺបាញ់ថ្នាំមកបងប្អូនយកមកបាញ់ថ្នាំហ្នឹងប្រភេទថ្នាំបាញ់សាម៉ាំងបងប្អូនណាយកអាប្រភេទកម្ដៅ4000អង្សាសេ400អង្សាសេច្រឡំ4000បាទហ្នឹងហើយប្រភេទថ្នាំហ្នឹងវាធន់នឹងកម្ដៅអញ្ចឹងយកមកបាញ់មកគឺធ្វើឲ្យថ្នាំវាជាប់បានល្អទោះក្តៅយ៉ាងណាក៏ល្អដែរហើយមិនបាច់លាបកាវទេបងប្អូនបាញ់ឲ្យស្អាតហើយយើងមកស្អាតហើយយើងចាប់ដាក់ចូលទៅហ្មងបងប្អូនណាបាញ់ឲ្យស្អាតថ្នាំមកសពទៅបាទថ្នាំមកដូចថ្នាំស៊ីនអញ្ចឹងបងប្អូនណាកាលណាយើងបាញ់អញ្ចឹងបាទមិនបាច់ដូររងទេបាទនេះចាប់កន្លះចូលបងប្អូនបាទរបៀបចាប់ងាយងាយបងប្អូនក៏ដាក់យើងស្រួលស្រួលបងប្អូនជាងថ្មីអីអត់ដែលដោះអីបងប្អូនមើលតែវីដេអូខ្ញុំដំឡើងក្រវ៉ាត់ប៊ីស្តុងនេះគឺសប៉ាប់នេះមកកណាត់មុខមកនេះគេហៅធ្វើមកកាត់មុខបានអញ្ចឹងមូលអូតូវាឡើងអស់បងមូលជាប់មកគឺដើម្បីឲ្យកុំឲ្យវាតឹងលកាមណាបាទអញ្ចឹងដាក់ខ្នើយជើងចាប់បងប្អូននេះខ្នើយជើងចាប់ប្រភេទ Today គឺវាមានម្ដុំប្លុកវាមកយកមកគឺដាក់ចូលផ្លាប់វាមានអាគោល2ដែរបងប្អូនណាអញ្ចឹងខាន់វាម៉ាស៊ីនត្រូវមានអាគោលទាំងអស់ដើម្បីមានលំនឹងមិនទាំងកន្លះទាំងសមីទាំងដុំខ្នើយជើងចាំបងប្អូនណាបាទយើងចាប់វាចូលឲ្យស្អាតចឹងបងប្អូនបាទចាប់វាខ្វែងគ្នាមកក្បាលកន្លះ4គ្រាប់ហ្នឹងគឺយើងចាប់ខ្វែងគ្នាបានបងប្អូនណាចាប់ពេលរឹតក៏រឹតខ្វែងដែរបងប្អូនដើម្បីឲ្យវាស្មើល្អមានលំនឹងល្អកុំឲ្យកែងកុំឲ្យបាទហើយដាក់ខ្ចៅជើងសមីខាងនោះ2គ្រាប់ទៀតបងប្អូនចាប់ទប់បានមួយចំហៀងមូលឲ្យចូលមកសពបងប្អូនណាបាទ របៀបងាយងាយបងប្អូនធ្វើបានតម្លើងប្រភេទម៉ូតូ Today ចាស់ចាស់បាទខ្សោយខ្សោយបាទមួលខ្វែងបងប្អូនណាមួលខ្វែងខាងនេះឆ្វេងមួយស្ដាំមួយបាទបាទកន្លះគេប្រភេទខ្ចៅ4គ្រាប់ហ្នឹងគឺគេមួលខ្វែងបងប្អូនណាបាទអត់មួលមួយជាងតឹងហើយមួលទេបាទតិចតិចមួយជុំបាទមួយជុំតិចតិចយ៉ាងហ្នឹងបងណាបាទអត់បខំទេបងមួលយ៉ាងទៅឲ្យស្មើដៃគ្នាបងណាគីឡូបងប្អូនមានសោថកគីឡូឬក៏ក្រៅគីឡូយើងអាចរត់បានបងណាតែបើយើងអត់មានទេយើងមួលមកតឹងដៃបងណាបាទតឹងដៃមកល្មមបាទកាលណាតឹងពេកដាច់ចៅធូរពេកជ្រាបប្រេងជាតិកំប្រសង់បាទនេះហើយបងប្អូនថ្លឹងតង់បាទថ្លឹងតង់គឺមួលទៅប្រឡងទៅទេប៊ីស្តុងឡើងអស់មកបងប្អូនណាហើយយើងមើលបញ្ញងលកាមឲ្យត្រូវពងមកបាទលេខ1នៅលើហ្នឹងហើយយើងសេរីនោះឲ្យតឹងមួលអូតូតិចឡើងលើអស់ទៅបាទហ្នឹងហើយអញ្ចឹងមើលពងត្រឹមត្រូវហើយយើងចាប់ដើមចាប់ចូលមកបងប្អូនណាបាទចូលខ្នើយលកាមហើយយើងមើលវាថាវាត្រឹមត្រូវអត់បងប្អូនណាបាទអញ្ចឹងអានេះដោយសារម៉ូតូនេះវាលកាមវារៀងធូរណាបាទអញ្ចឹងវាមួយយៈបាទអញ្ចឹងបងប្អូនបើលកាមធូរខ្លាំងអីឲ្យគេដូរចោលបងប្អូនណាលកាមខ្លាំងអញ្ចឹងដូរចោលទៅបងប្អូនបាទអញ្ចឹងយើងមួលថ្លឹងតង់ហើយយើងចាប់ដើមរឹតខ្ចៅហើយបាទយើងវាស់បងប្អូនណាវាស់យកសេកាលឬក៏ហៅវាស់កម្លៀតស្ប៉ាប់បងប្អូនណាបាទបងប្អូនធ្វើវាស់ត្រឹមត្រូវអញ្ចឹងគឺមិនងាយខូចទេបងប្អូនណាបាទយើងវាស់បានត្រឹមត្រូវបងប្អូនបាទប្រភេទអូតូយើងដាក់ខាងប្រេងគឺ 0.06 មីលីម៉ែត្របងប្អូនណាបាទ 0.06 មីលីម៉ែត្របាទហើយទាញឲ្យស្បឺតបងប្អូនណាកាលណាយើងធ្វើចេះថ្លឹងគឺយើងនេះហើយបងប្អូនបាទ 0.04 វារៀងអែមពេកអញ្ចឹងយើងដាក់មកនេះមកប្រភេទអូតូបាទហើយសប៉ាប់ភ្លើងគឺ 0.08 មីលីម៉ែត្របងប្អូនណាបើអាច 0.10 ក៏បានដែរបងប្អូនបាទព្រោះវារៀងសើធំតិចរៀងលាន់សប៉ាប់តិចបាទតែដាក់ 0.08 មីលីម៉ែត្រទៅគឺអែមស្អាតហើយរត់ស្រួលបងប្អូនណាបាទកាលណាតឹងពេកធ្វើឲ្យឆេះសប៉ាប់បងប្អូនណាប្រភេទហ្នឹងគឺអាច 0.8 បាទ 0.8 0.9 ហ្នឹងបាទក្នុងចន្លោះហ្នឹងបាទសេរីហ្នឹងមកបាទធំបំផុតគឺ 0.10 ទៅបាទកុំឲ្យសើធំពេកចឹងបងប្អូនមានបាទសេរីហើយបាទនេះគឺបាទសេរីគឺមានសេកាលវាស់ត្រឹមត្រូវចឹងបងប្អូនទាញមកស្បឺតមកណាបងណាបាទថ្លឹងតង់ហើយគឺដាក់ហើយគឺដឹងតែអែមហើយបងប្អូនកាលណាបងប្អូនអត់វាស់ទេប្រើដៃទេគឺអត់ដឹងទេអត់ដឹងច្បាស់ទេបងប្អូនណាចឹងបងប្អូនទៅទិញអាសេកាលនេះឬក៏ហៅថាវាស់កម្រាស់ហ្នឹងចាក់កម្លៀតបានន័យថាដឹងកម្លៀតវាប្រហែលមីលីម៉ែត្របាសឺវាបងប្អូនណាបាទអញ្ចឹងធ្វើដោយមានបច្ចេកទេសត្រឹមត្រូវអញ្ចឹងបងប្អូនធ្វើហើយគឺអត់ចេះបញ្ហាទេបាទបងប្អូនមើលវីដេអូខ្ញុំហើយបងប្អូននឹងចេះបងប្អូនណាបាទហើយបងប្អូនចេះហើយបងប្អូនជួយចែករំលែកបាទអញ្ចឹងកម្របកន្លះបងប្អូននេះត្រូវតែលាបខ្លាញ់គោបងប្អូនណាហាមលាបកាវបងប្អូនណាលាបកាវគឺរឹងកាវរឹងរោបរិញកម្របកន្លះរឹងខូចបងប្អូនណាលាបខ្លាញ់គោអញ្ចឹងទៅគឺយើងអាចប្រើបានទៀតបងប្អូនណាបាទហើយយើងចាប់លាបតិចតិចមកហើយចាប់មកគឺចិត្តល្អបងប្អូនបាទខ្លាញ់គោហ្នឹងគឺធ្វើឲ្យរិញនឹងវាជាប់ជាមួយនឹងកាទះហ្នឹងអត់ជ្រាបប្រេងបងប្អូនណាកាលណាយើងលាបកាវគឺខូចរងដោះម្ដងគឺត្រូវតែដូរបងប្អូនណាបាទអញ្ចឹងអរគុណបងប្អូនម្ដងទៀតណាបងប្អូនដែលបានមើលវីដេអូតាំងពីដើមរហូត ដល់ចប់ណាបងប្អូនណាបងមិនទាន់បាន Subscribe ជួយ Subscribe ម្នាក់មួយណាបងប្អូនណានិង follow ជួយ follow ផងបាទចឹងអរគុណចាជាថ្មីម្ដងទៀតណាអរគុណជម្រាបលានឹងមានវីដេអូថ្មីទៀតណាបងប្អូនណាចែករំលែកបាទអរគុណ។